Ok,ឥឡូវខ្ញុំសូមណែនាំអំពីរបៀបនៃការ clone Telegram ឲ្យបានច្រើនអញ្ចឹងយើងចូលមកកាន់ computer យើងហើយយើងមើលលើ app Telegram ដែលយើងបានតម្លើងបន្ទាប់មកយើងចុច mouse ស្ដាំពីលើវាហើយរកពាក្យថា open file location ចុចពីលើវាមកតមកទៀតយើង copy កម្មវិធី Telegram ហ្នឹងបាទហើយដាក់ទៅក្នុង folder ណាមួយបាទដាក់ទៅក្នុង folder ណាមួយបាទអូខេឥឡូវយើងចូលមកកាន់ folder នេះដែលយើងតម្រូវធ្វើជា folder ទុកធ្វើ Telegram ឲ្យបានច្រើនអញ្ចឹងបន្តមកទៀត mouse ស្ដាំយើង new folder ហើយកន្លែងឈ្មោះនេះបងប្អូនអាចដាក់ជាលេខទូរស័ព្ទទៅដើម្បីងាយស្រួលចំណាំទៅបាច់ copy វាចូលបាទ copy វាចូលទៅក្នុងហ្នឹងសិនហើយបងប្អូន copy folder ហ្នឹងដាក់ច្រើនមកបាទឲ្យវាបានច្រើន copy ផាសនេះឥឡូវយើងផាសឲ្យបាន2ឬ3ទៅផាសទៅបាទនេះបានច្រើនហើយឃើញទេនេះគឺជារបៀបនៃការ clone này ចឹងបងប្អូនអាចចូលមកបានក្នុងហ្នឹងមាន Telegram មួយទាំងអស់បន្តមកនេះខ្ញុំចូលទៅវាហើយចុច right click លើវាឬចុច mouse ស្ដាំ open ទៅបាទ mouse ស្ដាំ open ចេះគឺបានហើយនេះបាន Telegram មួយឃើញទេអានេះ Telegram ចាស់ខ្ញុំគឺនៅដំណើរការធម្មតាអត់មានបញ្ហាប៉ះពាល់អីទេនេះអានេះ Telegram ថ្មីដែលខ្ញុំបាន clone ចេញមកអូខេឥឡូវវាបានប៉ុណ្ណេះហើយគឺការ clone យើងបានជោគជ័យហើយអញ្ចឹងបងប្អូនអាចធ្វើការ scan ដើម្បីចូលប្រើប្រាស់ទៅដើម្បីទុកប្រើប្រាស់មុខងារផ្សេងទៀតណាអូខេនេះការ clone យើងមានតែប៉ុណ្្នឹងទេបាទ